ពងលៀងបេនបងប្អូនអើយទៅចូលទឹកយើងជីកាត់ទឹកហើយដោយសារតែយប់មិញភ្លៀងហើយសបាយបងប្អូនអើយសបាយហ្នឹងហើយដែលដែលអ្នកដែលចូលចិត្តជិះម៉ូតូគឺគាត់ចូលចិត្តជិះកាត់ទឹកកាត់ផុកអញ្ចឹងឯងហើយបងប្អូនដែលគាត់ធ្លាប់តែឃើញគាត់គិតថាគាត់ចង់ដឹងថាពួកយើងហ្នឹងជិះកាត់ទឹកកាត់អីហ្នឹងគាត់ថាសបាយអត់អញ្ចឹងណាបាទសបាយណាស់សបាយមែនទេ តែចង់ប្រាប់ថាម៉ូតូដែលខូចគឺមានម៉ូតូ mechanic ទេ ម៉ូតូព្យាវទៅអស់ហើយ ជីវគឺអត់អីទេ អីទេ mechanic ខូចរហូត នឹងខូច ព្រោះអីតនេះធ្វើធ្វើជាប់ អឺអានេះដូចបានមកក្រិតល្អនេះ នោះអាឡែកគេបាញ់ដួលចំអាឡែកទឹកឡែក តែអាហ្នឹងគេបាញ់អីគេហ្នឹង ឆ្នាំខ្មៅ ឆ្នាំស្មៅភ្លៀងមកអញ្ចឹងបាញ់មានន័យអីនោះគេបាញ់ឆ្នាំស្មៅ បាញ់ថ្នាំបាញ់បាញ់អ ដួ សុ លទៅច្រឡំលិតបន្តិចណា អូមិញមកដួលឡើងហ្នឹងអីឆ្ងាញ់ អានរីអីបង រៀក អញអញអញលុបមុខផងអីផងឡើយនោះ